បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាដែលជា Channel មួយសម្រាប់បងប្អូនសិក្សាពាក់ព័ន្ធនឹងការរៀនរកលុយជាមួយ YouTube បាទដើម្បីចូលមកកាន់ Channel សមាគម YouTube កម្ពុជាសិក្សាសូមចូលមកកាន់ Playlist បងប្អូនណាសូមចូលមកកាន់ Playlist ហើយសូមពិនិត្យ Playlist ដែលបងប្អូនចង់សិក្សាពាក់ព័ន្ធនឹងមេរៀនឆ្នាំ2021ក៏ដូចជាវិធីសាស្ត្ររកម៉ោងរបៀបស្នើសុំ Monetize របៀបស្នើសុំ Pin Code ដូចជាពាក់ព័ន្ធនឹងគោលការណ៍ YouTube ហើយជាមួយនឹងការដោះស្រាយពាក់ព័ន្ធនឹង Copyright ផងដែរបាទអរគុណអញ្ចឹងក្នុងវីដេអូនេះខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងការផ្លាស់ប្ដូរ AdSense បាទការផ្លាស់ប្ដូរ AdSense អញ្ចឹងបងប្អូនសូមចូលមកកាន់ YouTube Studio បងប្អូនអរគ្នាដើម្បីធ្វើការផ្លាស់ប្ដូរ AdSense បាទមូលហេតុដែលធ្វើការផ្លាស់ប្ដូរ AdSense មានថាបងប្អូនមាន AdSense មួយដែលមាន Pin បាទអញ្ចឹងបងប្អូនយក Channel YouTube បងប្អូនយកទៅដាក់ AdSense មាន Pin នោះតែម្ដងបាទអញ្ចឹងយើងអាចផ្លាស់ប្ដូរ AdSense បានហើយ AdSense មួយយើងអាចដាក់ YouTube បានច្រើនមែនទេបងប្អូន10 20 30 40 50 100ក៏បានដែរក្នុង AdSense មួយហ្នឹងបាទអូខេតោះឥឡូវយើងទៅដាក់ទាំងអស់គ្នាអញ្ចឹងបងប្អូនសូមចូលមកកាន់កន្លែង Monetization បងប្អូនអរគ្នាដើម្បីធ្វើការផ្លាស់ប្ដូរ AdSense បាទហើយបងប្អូនកលេចមើលបន្តិចមានថាកន្លែងនេះអញ្ចឹងមុននឹងធ្វើការផ្លាស់ប្ដូរខ្ញុំសូមបញ្ជាក់តិច Email YouTube និង Email AdSense អាចផ្សេងគ្នាបានបងប្អូនខ្លះដែលគាត់បង្កើត AdSense ពីមុនមកហើយបងប្អូនឲ្យតែ log in បានដំណើរការគឺយើងអាចយក AdSense នោះមកប្រើប្រាស់បានមូលហេតុហ្នឹងមានថាមនុស្សម្នាក់បង្កើតបាន AdSense តែមួយទេកាលពីជំនាន់មុនបងប្អូនបានបង្កើតហើយប៉ុន្តែភ្លេចបាទហើយមកបង្កើតទៀតអញ្ចឹងវាឲ្យបង្កើតទេវាថាយើងជន់ឈ្មោះហើយអញ្ចឹងបងប្អូនអាចទៅស្វែងរក AdSense ចាស់នោះឲ្យតែ log in email ចូលទៅកាន់ AdSense បានគឺយើងយកមកប្រើប្រាស់បានតែម្ដងបាទមិនបាច់បង្កើត AdSense ថ្មីទៀតទេអញ្ចឹងខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងការផ្លាស់ប្ដូរ AdSense បាទអញ្ចឹងបងប្អូនចូលមកកាន់កន្លែង Monetization ហើយបងប្អូនទាំងអស់គ្នាចុចពីតា Change បាទឥឡូវយើងមើលលេខកូដណា ID លេខកូដនេះគឺកតុយ2222បាទឥឡូវយើងធ្វើការផ្លាស់ប្ដូរតែម្ដងបាទនេះ AdSense នឹងបង្កើតតាំងពី2018មានថា email នេះបង្កើតតាំងពី2018មកបាទមាន AdSense មានអីចឹងណាបងប្អូនបាទតោះឥឡូវយើងចាប់ផ្ដើម Change បាទយើងចាប់ផ្ដើម Change ទាំងអស់គ្នាបាទ Change នៅពេលដែលបងប្អូនចុច Change ហ្នឹងវាសួរថាយើងជាម្ចាស់នៃ Channel ហ្នឹងឬក៏ email ហ្នឹងមែនបាទអញ្ចឹងបើបងប្អូនគិតថាយើងជាម្ចាស់អញ្ចឹងយើងត្រូវតែចុច Process បាទពេលដែលវាចុច process វានឹងទាលេខកូដបាទលេខកូដ email យើងតែម្ដងបាទ channel យើង email យើងវាទាទៀតវាថាយើងម្ចាស់មែនបាទយើងចុច change ហ្នឹងបាទបើសិនជាបងប្អូនជាម្ចាស់សូមដាក់ password ចូលដាក់ password នេះ password channel YouTube របស់យើងបាទ channel ហ្នឹងបងប្អូនបាទហើយយើងចុច next បាទបន្តទៀតវានឹងឲ្យយើង security two step ជាមួយលេខទូរស័ព្ទបងប្អូនក៏ដូចជាក្នុងទូរស័ព្ទបងប្អូនមានដំណើរការជាមួយនឹងការ send code បាទនេះលេខកូដនេះអញ្ចឹងយើងចុច yes ទី1នៅក្នុងទូរស័ព្ទដៃបងប្អូនគ្នាបន្តមកទៀតជ្រើសរើសលេខដែលឲ្យត្រូវជាមួយនឹងលេខនេះតែម្ដងបាទនៅពេលដែលយើងបានចុចចឹងហើយទើបវាអនុញ្ញាតឲ្យយើងចូលមកកាន់ YouTube បងប្អូនគ្នាបាទនៅពេលមកដល់កន្លែងនេះមានថាយើងអាចផ្លាស់ប្ដូរបានហើយអញ្ចឹងបងប្អូនសូមចុច continue នៅពេលដែលបងប្អូន continue វាឲ្យយើងជ្រើសរើសជាមួយនឹង email របស់យើង YouTube ហ្នឹងឬក៏ email មួយទៀតបាទអញ្ចឹងដោយសារ email YouTube របស់ខ្ញុំអត់ប្រើ AdSense ទេខ្ញុំអត់បានបង្កើត AdSense ទេអញ្ចឹង email YT នេះគឺខ្ញុំបានបង្កើត AdSense អញ្ចឹងនេះគឺជា email YouTube ហើយនេះជា email AdSense អញ្ចឹង email YouTube និង email AdSense យើងអាចដាក់ខុសគ្នាបានបាទអូខេឥឡូវខ្ញុំប្រើ email នេះដើម្បីភ្ជាប់ AdSense របស់ YouTube បាទបងប្អូនឃើញនេះ email YouTube អានេះ email AdSense អញ្ចឹងខ្ញុំចុច email ជាមួយ AdSense បាទនេះវាភ្ជាប់ជាមួយ link URL ទៅកាន់ AdSense ហើយបងប្អូនគ្រាន់តែចុច accept associate បាទនៅពេលដែលបងប្អូនចុច accept associate វានឹងឲ្យបងប្អូន link មកកាន់ AdSense ហើយបងប្អូនគ្រាន់តែចុច redirect មានថាភ្ជាប់ទៅ direct តែម្ដងបាទអញ្ចឹងវាធ្វើការ process ផ្លាស់ប្ដូរឲ្យយើងបងប្អូនទាំងគ្នាត្រៀមមើលទាំងអស់គ្នាមានធ្វើការផ្លាស់ប្ដូរលេខ ID បាទអូខេបងប្អូនតទាំងអស់គ្នានេះជាការផ្លាស់ប្ដូរ AdSense បាទឥឡូវនេះគឺយើងបានផ្លាស់ប្ដូរហើយគឺថ្ងៃទី29ខែ4 2021យើងបានផ្លាស់ប្ដូរ AdSense នៅវេលាម៉ោង 8:26 នាទីបាទនេះហើយដែលគេហៅថារបៀបផ្លាស់ប្ដូរ AdSense ឬក៏ផ្ទេរ AdSense បងប្អូនទាំងគ្នាមាន YouTube ដែលទិញពីគេយើងចង់ប្ដូរទៅ AdSense យើងក៏យើងធ្វើអញ្ចឹងដូចគ្នាបាទ
យក YouTube 10ដាក់ទៅកាន់ AdSense តែមួយគឺធ្វើបែបហ្នឹងបាទអរគុណច្រើនសង្ឃឹមថាបងប្អូននេះនឹងអាចធ្វើបានហើយយល់ទាំងអស់គ្នាបើសិនជាមិនយល់អាច comment ឬក៏ឆាតសួរបន្ថែមបានអរគុណបាយបាយជួបគ្នាវីដេអូក្រោយ